សុនីកចងជាទីមត្រៃគេមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិគឺកីឡាករថមលូកយត្រូវបានអនុញ្ញាតឲ្យចេញពីពន្ទា8បន្ទាប់ពីជួបបញ្ហាកៀងបេះដូង គណៈកម្មាធិការក្រុមឡាក់ជាប្រធានក្រុមក្លឹបបាល់ទាត់ Luton Town ដែលមានបញ្ហាជំងឺបេះដូងកំពុងពេលការប្រកួតការពីថ្ងៃសៅរ៍ទលឹងក្រុម AFC Bournemouth នោះត្រូវបានអនុញ្ញាតឲ្យចាត់ចែងពីមន្ទីរពេទ្យវិញហើយនេះបយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី22ខែធ្នូឆ្នាំ2023ក្លឹបបាល់នេះដឹងថាកីឡាករដែលមានវ័យ29ឆ្នាំរូបនេះត្រូវបានដាក់ឧបករណ៍ជំនួយចលនាបេះដូង ICD បញ្ហាក្រាំងបេះដូងរបស់លោកគឺខុសផ្លាច់ពីការដួលរបស់លោកកាលពីពេលមុននៅពេលប្រកួតជម្រុះដាក់ព្រាត់ពីនិងវ៉ាន់ឆេមពียน ஷி បកាលពីខែឧសភានៅពេលដែលលោកមានបញ្ហាក្រាំងបេះដូងនេះដូចគ្នាសូមជម្រាបថាកីឡាករលោកយាបានដួលនៅក្នុងនីតិទី59នៃការប្រកួតហើយត្រូវបានសែងចេញពីទីលានដោយនៅពេលនោះលោកបានទទួលការសង្គ្រោះដោយក្រុមវិជ្ជបណ្ឌិត ការប្រកួតនៅកីឡដ្ឋាន Vitalditi Stadium នេះត្រូវបានបញ្ចប់ជាមួយនឹងលទ្ធផលស្មើគ្នា1-1ការប្រកួតនឹងធ្វើឡើងពេញម៉ោងវិញនាពេលក្រោយដែលមិនទាន់ជូនដំណឹងនោះទេ